គឺភ្លាមបន្ទាប់ពីបានស្វាគមន៍ប្រមុខដឹកនាំកម្ពុជារបស់សហរដ្ឋអាមេរិកដែលជាគូប្រជែងដ៏ធំរបស់ខ្លួនទៅកាន់ទីក្រុងប៉េកាំងចូលមកដល់សប្តាហ៍នេះយើងបានទទួលដំណឹងថាប្រធានាធិបតីស៊ីជីនពីងត្រៀមស្វាគមន៍ដៃគូដ៏សំខាន់របស់ចិននោះគឺមេដឹកនាំកម្ពុជារុស្ស៊ីលោកប្រធានាធិបតី Vladimir Putin ជំនួបនេះកើតឡើងស្របពេលដែលបញ្ហាជាច្រើនទាក់ទងនឹងរុស្ស៊ីបានកើតមានឡើងនៅលើពិភពលោកជាពិសេសគឺបញ្ហាសង្គ្រាមរុស្ស៊ីអ៊ុយក្រែននេះផ្ទាល់តែម្ដងហើយក៏កើតឡើងស្របពេលដែលសកលលោកកំពុងតែជួបនៅអស្ថិរភាពយ៉ាងខ្លាំងក្លាពីបញ្ហាតំបន់ជាច្រើនទៀតបាទលោកសេរិនជាសំណួរដំបូងនេះគឺចង់ដឹងអំពីចំណុចនេះមួយតើជំនួបដែលគ្រោងនឹងកើតឡើងរវាងលោកអ៊ូស៊ីនិងលោកពូទីននេះអាចចាត់ទុកថាវាមានអត្ថន័យយ៉ាងណាដែរចំពោះប្រទេសលោកខាងលិចជាពិសេសសហរដ្ឋអាមេរិកផ្ទាល់ពីព្រោះថាគម្រោងជំនួបលោកពូទីននិងលោកអ៊ូស៊ីកើតឡើងគឺភ្លាមបន្ទាប់ពីលោកអ៊ូស៊ីទើបតែបានជួបប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump នៅទីក្រុងប៉េកាំងបាទដំណើរទស្សនកិច្ចរបស់លោក Vladimir Putin ប្រធានាធិបតីរបស់ប្រទេសរុស្ស៊ីទៅកាន់ប្រទេសចិននេះមិនមែនជារឿងចៃដន្យទេគឺជាដំណើរទស្សនកិច្ចដែលមានការគ្រោងទុកល្អិតល្អន់ពីសំណាក់មេដឹកនាំរបស់ប្រទេសចិននិងមេដឹកនាំរបស់ប្រទេសរុស្ស៊ីលោក Vladimir Putin ប៉ុន្តែគ្រាន់តែដំណើរទស្សនកិច្ចនេះហាក់ដូចជាលាក់បាំងចិត្តមុនពេលនិងក្នុងអំឡុងពេលនៃដំណើរទស្សនកិច្ចរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump ទៅកាន់ប្រទេសចិនហើយសួរថាតើដំណើរទស្សនកិច្ចរបស់លោក Vladimir Putin ប្រធានាធិបតីរបស់ប្រទេសរុស្ស៊ីទៅកាន់ប្រទេសចិននេះមានន័យយ៉ាងណាចំពោះលោកខាងលិចតាមពិតទៅដំណើរទស្សនកិច្ចរបស់លោកពូទីនទៅកាន់ប្រទេសចិននេះគឺមានន័យខ្លាំងណាស់ចំពោះអនុត្តរភាពនៃគោលនយោបាយការបរទេសរបស់ប្រទេសរុស្ស៊ីនិងចិនពីព្រោះនៅពេលបច្ចុប្បន្ននេះសហរដ្ឋអាមេរិកព្យាយាមរក្សាឲ្យពិភពលោកនេះនៅមានប៉ូលតែមួយគឺឯកប៉ូលតែមួយគឺសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តនេះហើយដែលថែរក្សានិរន្តរភាពសន្តិសុខនៅទូទាំងពិភពលោកផងថែរក្សាសាមគ្គីភាពនៃបណ្ដាប្រទេសជាសមាជិករបស់អង្គការសហប្រជាជាតិទាំងប្រមាណ193ប្រទេសផងហើយក៏ថែរក្សានិរន្តរភាពនៃលំនឹងសេដ្ឋកិច្ចសកលផងប៉ុន្តែចាប់តាំងពីឆ្នាំ2022កន្លងមកក្រោយពីរុស្ស៊ីឈ្លានពានចូលទៅក្នុងប្រទេសអ៊ុយក្រែនពិភពលោកចាប់ផ្ដើមផ្លាស់ប្ដូរនៅត្រង់ថានៅពេលបច្ចុប្បន្ននេះមិនមែនឯកប៉ូលទេមិនមែនពិភពលោកមានប៉ូលតែមួយគឺសហរដ្ឋអាមេរិកទេក៏ចិននិងរុស្ស៊ីក៏ជាប៉ូលមួយដែរខាងសហភាពអឺរ៉ុបកំពុងតែប្រឹងប្រែងខ្លួនឯងដើម្បីឲ្យទៅជាប៉ូលមួយដែរដូច្នេះគោលបំណងរបស់សហរដ្ឋអាមេរិកដែលរក្សាពិភពលោកឯកប៉ូលនោះទំនងជាមិនបានជោគជ័យទេដោយចិននិងរុស្ស៊ីកំពុងតែព្យាយាមពង្រីកអនុត្តរភាពរបស់ខ្លួនពង្រីកឥទ្ធិពលរបស់ខ្លួនតាមរយៈកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរដូច្នេះដំណើរទស្សនកិច្ចរបស់លោក Vladimir Putin ប្រធានាធិបតីរបស់ប្រទេសរុស្ស៊ីទៅកាន់ប្រទេសចិននៅថ្ងៃស្អែកខានស្អែកគឺនៅថ្ងៃទី19និងថ្ងៃទី20ខែឧសភាឆ្នាំ2026នេះគឺជាសារមួយផ្ញើសារទៅកាន់សហរដ្ឋអាមេរិកផ្ញើសារទៅកាន់បណ្ដាប្រទេសជាសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិករួមទាំងសហភាពអឺរ៉ុបផងនោះឲ្យដឹងថាទោះបីជាយ៉ាងណាក៏ដោយក៏ចិននិងរុស្ស៊ីនៅតែជាកម្លាំងមួយដើម្បីទប់ទល់ជាមួយនឹងឥទ្ធិពលរបស់សហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តពីព្រោះប្រទេសចិនក្នុងដំណើរទស្សនកិច្ចរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump បើតាមគិតមើលទៅខុសគ្នាប្រមាណថ្ងៃទេខុសគ្នា4ថ្ងៃប៉ុណ្ណឹងទេគឺលោក Trump ធ្វើដំណើរទស្សនកិច្ចទៅកាន់ប្រទេសចិនកាលពីសប្តាហ៍មុនថ្ងៃទី13 14 15ខែឧសភាឥឡូវនេះថ្ងៃទី19ទី20គឺដំណើរទស្សនកិច្ចរបស់លោកពូទីនទៅកាន់ប្រទេសចិនដូច្នេះខុសគ្នា 4-5 ថ្ងៃប៉ុណ្ណឹងទេដំណើរទស្សនកិច្ចនេះឲ្យជាសារមួយប្រាប់ពិភពលោកឲ្យដឹងថាចិនគឺជាមជ្ឈមណ្ឌលឬក៏ទីតាំងកណ្ដាលនៃការប្រកួតប្រជែងឥទ្ធិពលឬអនុត្តរភាពជាលក្ខណៈអន្តរជាតិការប្រកួតប្រជែងភូមិសាស្ត្រនយោបាយ
រវាងមហាអំណាចទាំងពីរគឺរុស្ស៊ីនិងសហរដ្ឋអាមេរិកប៉ុន្តែនៅពេលបច្ចុប្បន្ននេះបើតាមមើលពីកិច្ចសហប្រតិបត្តិការរវាងប្រទេសចិននិងរុស្ស៊ីគឺហាក់ដូចជាស៊ីជម្រៅជាងកិច្ចសហប្រតិបត្តិការរវាងប្រទេសចិននិងសហរដ្ឋអាមេរិកពីព្រោះចិននិងរុស្ស៊ីមានកិច្ចសហប្រតិបត្តិការគ្រប់ជ្រុងជ្រោយចិនមានលុយរុស្ស៊ីមានអាវុធសហរដ្ឋអាមេរិកនិងប្រទេសរុស្ស៊ីមានទំនើបកម្មមានបច្ចេកវិទ្យាយោធាប្រហាក់ប្រហែលគ្នាប៉ុន្តែគ្រាន់តែបដំប្រសងគឺគេឲ្យសហរដ្ឋអាមេរិកលេខ1នៅលើពិភពលោកដែលមានបច្ចេកវិទ្យាយោធាខ្លាំងចំណែករុស្ស៊ីលេខ2នៅលើពិភពលោកដែលមានប្រព័ន្ធបច្ចេកវិទ្យាខ្លាំងដែរអញ្ចឹងចិនក៏ជាអ្នកមានលុយមិនមែនជាមហាអំណាចយោធាលេខ1លេខ2នៅលើពិភពលោកទេតែចិនជាមហាអំណាចសេដ្ឋកិច្ចលេខ2នៅលើពិភពលោកបន្ទាប់ពីសហរដ្ឋអាមេរិកអញ្ចឹងពេលដែលចិនធ្វើកិច្ចសហប្រតិបត្តិការស៊ីជម្រៅជាមួយប្រទេសរុស្ស៊ីមានន័យថារុស្ស៊ីនិងចិនមួយខាងមានលុយមួយខាងមានកំភ្លើងដូច្នេះនេះជាឥទ្ធិពលសំខាន់សម្រាប់ប្រាប់ផ្ញើសារទៅសហរដ្ឋអាមេរិកវិញថានៅលើពិភពលោកនេះមិនមែនមានតែសហរដ្ឋអាមេរិកទេដែលរក្សាសន្តិសុខសន្តិភាពនៅលើពិភពលោកចិននិងរុស្ស៊ីក៏ជាផ្នែកមួយដែរហើយពាក្យនេះលូស៊ីជីនពីងប្រធានាធិបតីប្រទេសចិនធ្លាប់លើកឡើងហើយថាសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកនេះមិនមែនជាតួអង្គសំខាន់ក្នុងការរក្សានិរន្តរភាពសន្តិសុខនៅលើពិភពលោកទេគឺចិននិងរុស្ស៊ីក៏ជាតួឯកសំខាន់ក្នុងការរៀបចំសណ្ដាប់ធ្នាប់ពិភពលោកដែរចិននិងរុស្ស៊ីកំពុងតែធ្វើមាគ៌ាថ្មីដើរតាមមាគ៌ាថ្មីដើម្បីរៀបចំសណ្ដាប់ធ្នាប់ពិភពលោកឡើងវិញខណៈដែលនៅពេលបច្ចុប្បន្ននេះសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តធ្វើឲ្យបាត់បង់របៀបរៀបរយនៃសណ្ដាប់ធ្នាប់ពិភពលោកទៅហើយដូច្នេះចិននិងរុស្ស៊ីគឺជាអ្នករៀបចំសណ្ដាប់ធ្នាប់ពិភពលោកឡើងវិញនិយាយជារួមមកវិញដំណើរទស្សនកិច្ចរបស់លោកប្រធានាធិបតីរុស្ស៊ី Vladimir Putin ទៅកាន់ប្រទេសចិននៅថ្ងៃទី19ថ្ងៃទី20ខែឧសភានេះគឺមានន័យខ្លាំងនៅត្រង់ថាជាសារមួយផ្ញើទៅកាន់សហរដ្ឋអាមេរិកនិងលោកខាងលិចថានៅលើពិភពលោកនេះមិនមែនមានតែសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តទេរុស្ស៊ីនិងចិនក៏ជាប៉ូលមួយនៅលើពិភពលោកដែលអាចថែរក្សានិរន្តរភាពសន្តិសុខនៅលើពិភពលោកដែរឬក៏ដោយមិនបាច់ពឹងផ្អែកលើសហរដ្ឋអាមេរិកក៏បាននោះបាទឥឡូវយើងចូលទៅលំអិតបន្ថែមអំពីស្ថានភាពទំនាក់ទំនងរវាងចិននិងរុស្ស៊ីពីព្រោះថាលទ្ធផលនៃជំនួបយ៉ាងណាយើងនៅបន្តតាមដាននៅដំណើរទស្សនកិច្ចរបស់ប្រធានាធិបតីរុស្ស៊ី Vladimir Putin ទៅកាន់ប្រទេសចិនផ្ទាល់ប៉ុន្តែរឿងទំនាក់ទំនងមួយរយៈកាលចុងក្រោយនេះស្ថានភាពទំនាក់ទំនងរវាងចិននិងរុស្ស៊ីមានសភាពបែបណាដែរឬក៏យើងអាចនិយាយថានៅក្នុងអំឡុងពេលដែលរុស្ស៊ីកំពុងតែមានបន្ទុកធ្ងន់នៅរឿងសង្គ្រាមនៅអ៊ុយក្រែនអីជាដើមហើយសហរដ្ឋអាមេរិកកំពុងតែធ្វើព្យុះភ្លៀងច្រើននៅលើពិភពលោកនោះបាទចំពោះទំនាក់ទំនងរវាងចិននិងរុស្ស៊ីហ្នឹងគឺមានតាំងពីមុនសង្គ្រាមឆ្នាំ2022រវាងរុស្ស៊ីនៅនឹងអ៊ុយក្រែននេះប៉ុន្តែគ្រាន់តែមិនសូវស៊ីជម្រៅហើយទំនាក់ទំនងរវាងចិននិងរុស្ស៊ីស៊ីជម្រៅកាន់តែខ្លាំងថែមទៀតដែលនិយាយទៅចាប់តាំងពីលោក Vladimir Putin ប្រធានាធិបតីរបស់ប្រទេសរុស្ស៊ីឡើងកាន់តំណែងជាប្រធានាធិបតីរុស្ស៊ីមកគឺលោកពូទីនធ្វើដំណើរទស្សនកិច្ចទៅកាន់ប្រទេសចិននឹង22លើកហើយទាំងលើកហ្នឹងដូច្នេះ22លើកគឺជាដំណើរទស្សនកិច្ចច្រើនជាងគេបំផុតនៅលើពិភពលោកសម្រាប់លោក Vladimir Putin ហើយចំពោះទំនាក់ទំនងប្រទេសចិនហើយនិងរុស្ស៊ីហ្នឹងគឺគ្រប់ជ្រុងជ្រោយគេប្រើពាក្យកិច្ចសហប្រតិបត្តិការគ្រប់ជ្រុងជ្រោយរវាងប្រទេសទាំងពីរគឺ Comprehensive Cooperation Relationship ភាពជាដៃគូគ្រប់ជ្រុងជ្រោយរបស់ប្រទេសទាំងពីរទាំងខាងវិស័យការពារជាតិទាំងខាងវិស័យការទូតទាំងខាងនយោបាយទាំងខាងសេដ្ឋកិច្ចហើយខាងសេដ្ឋកិច្ចនោះក្រោយពីរុស្ស៊ីទទួលរងទណ្ឌកម្មរហូតដល់20កញ្ចប់ពីលោកខាងលិចមានសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកជាដើមនោះគឺមានតែចិននឹងឯងជាអ្នកជ្រោងស្ទួយជាអ្នករក្សាជំហរសេដ្ឋកិច្ចរបស់ប្រទេសរុស្ស៊ីមិនឲ្យដួលរលំព្រោះចិនចំណាយលុយទិញប្រេងពីប្រទេសរុស្ស៊ីគ្រាន់និយាយមកប្រេងមកមុខទេគឺចិនចំណាយលុយរហូតដល់ទៅ
367,000 លានដុល្លារអាមេរិកក្នុងមួយឆ្នាំដើម្បីទិញប្រេងពីប្រទេសរុស្ស៊ីហើយនៅពេលបច្ចុប្បន្ននេះសេដ្ឋកិច្ចរបស់ប្រទេសរុស្ស៊ីងើបឡើងវិញទៀតដោយសារតែរុស្ស៊ីបានលក់ប្រេងនៅទូទាំងពិភពលោកទាំងអស់សូម្បីតែប្រទេសគុយបាក៏ទទួលបានការផ្គត់ផ្គង់ប្រេងពីប្រទេសរុស្ស៊ីដែរក្រោយពីសង្គ្រាមនៅតំបន់មជ្ឈិមបូព៌ាពីព្រោះក្រោយពីសង្គ្រាមនៅតំបន់មជ្ឈិមបូព៌ាអ៊ីរ៉ង់បិទច្រកសមុទ្រហូមូសធ្វើឲ្យប៉ះពាល់ដល់ការផ្គត់ផ្គង់ប្រេងនៅលើពិភពលោកសហរដ្ឋអាមេរិកបានបើកដៃឲ្យរុស្ស៊ីលក់ប្រេងរបស់ខ្លួននៅលើទីផ្សារអន្តរជាតិដើម្បីបំពេញតម្រូវការដើម្បីផ្គត់ផ្គង់ទីផ្សារថាមពលឡើងវិញចឹងហើយរុស្ស៊ីទទួលបានផលចំណេញច្រើនណាស់ដោយសារតែរុស្ស៊ីជាជំរុកប្រេងនៅសហភាពអឺរ៉ុបហើយពេលដែលតម្លៃប្រេងឡើងថ្លៃទ្វេដងបន្ទាប់ពីសង្គ្រាមក្នុងតំបន់មជ្ឈិមបូព៌ាគឺប្រទេសរុស្ស៊ីកើបលុយតែម្ដងឥឡូវនេះរុស្ស៊ីកំពុងតែបង្កើនកិច្ចសហប្រតិបត្តិការបន្ថែមទៀតជាមួយខាងប្រទេសចិនដោយចិននៅតែបន្តទិញប្រេងពីប្រទេសរុស្ស៊ីចិននៅតែបន្តពង្រឹងទំនាក់ទំនងពាណិជ្ជកម្មជាមួយប្រទេសរុស្ស៊ីខណៈដែលប្រធានាធិបតីរបស់សហរដ្ឋអាមេរិកទាមទារទៀតឲ្យប្រទេសចិនកាត់បន្ថយការទិញប្រេងពីខាងភាគីរុស្ស៊ីប៉ុន្តែចិនអត់ធ្វើតាមទេពីព្រោះលោកដូណាល់ត្រាំមិនត្រឹមតែគម្រាមដល់ប្រទេសចិនឲ្យឈប់ទិញប្រេងពីរុស្ស៊ីទេគម្រាមទាំងប្រទេសឥណ្ឌាគម្រាមទាំងខាងប្រទេសផ្សេងទៀតដែលមានទំនាក់ទំនងពាណិជ្ជកម្មជាមួយនឹងប្រទេសរុស្ស៊ីដូចជាប្រេស៊ីលជាដើមប៉ុន្តែប្រទេសទាំងនោះអត់ធ្វើតាមទេរួមទាំងប្រទេសចិនថែមទៀតនិយាយរួមមកវិញបាននិយាយពីទំនាក់ទំនងរវាងប្រទេសចិននិងរុស្ស៊ីគឺគិតត្រឹមឆ្នាំ2026នេះទំនាក់ទំនងប្រទេសទាំងពីរគឺមានភាពស៊ីជម្រៅកាន់តែខ្លាំងគ្រប់ជ្រុងជ្រោយកាន់តែខ្លាំងទោះបីជាសហរដ្ឋអាមេរិកប្រឹងបង្កើនទំនាក់ទំនងជាមួយប្រទេសចិនយ៉ាងណាក៏ដោយបាទសូមអរគុណលោកស្រីមានបន្តតាមដានបន្តទៀតអំពីដំណើរទស្សនកិច្ចគ្រោងទុករបស់ប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនទៅកាន់ប្រទេសចិននៅពេលនេះជម្រាបលាបាទអរគុណខ្ញុំមកការព័ត៌មានអំពីទំនាក់ទំនងរវាងចិននិងសហរដ្ឋអាមេរិកក្រោយពីដំណើរទស្សនកិច្ចផ្លូវរដ្ឋរបស់ប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ទៅកាន់ប្រទេសចិនកាលពីសប្តាហ៍មុនសេដ្ឋវិមានរបស់សហរដ្ឋអាមេរិកបានលើកឡើងថាចិននឹងទិញផលិតផលកសិកម្មពីអាមេរិកយ៉ាងហោចណាស់$17,000 លានគិតជាទឹកប្រាក់ជារៀងរាល់ឆ្នាំក្រោយជំនួបកំពូលរវាងប្រធានាធិបតីនៃប្រទេសទាំងពីរសេដ្ឋវិមានអាមេរិកបានឲ្យដឹងនៅក្នុងឯកសារមួយចេញផ្សាយកាលពីថ្ងៃអាទិត្យទី17ឧសភាថាប្រទេសចិនបានបដិញ្ញាទិញផលិតផលកសិកម្មរបស់អាមេរិកយ៉ាងហោចណាស់$17,000 លាននៅឆ្នាំ2026 2027និងឆ្នាំ2028ខាងមុខការបដិញ្ញាចិត្តនេះត្រូវបានធ្វើឡើងនៅក្នុងអំឡុងពេលកិច្ចប្រជុំរវាងប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump និងប្រធានាធិបតីចិន Xi Jinping កាលពីសប្តាហ៍មុនសេដ្ឋវិមានបាននិយាយថាតួលេខ$17,000 លានអាមេរិកមិនរាប់បញ្ចូលការបដិញ្ញាចិត្តទិញសណ្តែកសៀងដែលប្រទេសចិនបានធ្វើនៅក្នុងខែតុលាឆ្នាំ2025ទេយោងតាមទិន្នន័យរបស់ក្រសួងកសិកម្មរបស់អាមេរិកមានការថយចុះគួរឲ្យកត់សម្គាល់នៃការនាំចេញផលិតផលកសិកម្មរបស់អាមេរិកទៅកាន់ប្រទេសចិនបន្ទាប់ពីការដំឡើងពន្ធសងសឹកគ្នាកាលពីឆ្នាំមុនបានកាត់បន្ថយយ៉ាងខ្លាំងលើទំហំពាណិជ្ជកម្មដែលបានធ្លាក់ចុះ 65.7% ធៀបនឹងឆ្នាំមុនមកនៅត្រឹម$8.4,000 លានអាមេរិកនៅឆ្នាំ2025ប្រទេសចិនបានកាត់បន្ថយការពឹងផ្អែករបស់ខ្លួនលើទំនិញកសិកម្មអាមេរិកយ៉ាងខ្លាំងចាប់តាំងពីអាណត្តិដំបូងរបស់លោក Donald Trump ដែលមានប្រភពសណ្តែកសៀងប្រហែល 20% ពីសហរដ្ឋអាមេរិកក្នុងឆ្នាំ2024មួយឆ្នាំមុនពេលលោកវិលត្រឡប់ទៅកាន់តំណែងវិញគឺបានធ្លាក់ចុះពី 41% ក្នុងឆ្នាំ2016ព័ត៌មានអំពីតៃវ៉ាន់និងសហរដ្ឋអាមេរិកវិញទូរទស្សនិកជនមេដឹកនាំនៃកោះតៃវ៉ាន់បានព្យាយាមទិញអាវុធពីសហរដ្ឋអាមេរិកបន្ទាប់ពីមានការថ្លែងអំពីគន្លឹះនៃការចរចារបស់លោក Donald Trump មេដឹកនាំកោះតៃវ៉ាន់លោក Lai Ching-te បានស្នើសុំឲ្យមានការបន្តលក់អាវុធពីអាមេរិកការស្នើសុំនេះធ្វើឡើងបន្ទាប់ពីការថ្លែងលើកឡើងរបស់ប្រធានាធិបតីអាមេរិកលោក Donald Trump ថាអាមេរិកអាចប្រើប្រាស់ឥទ្ធិពលលើពួកគេជាគន្លឹះនៃការចរចាដ៏ល្អក្នុងការដោះស្រាយជាមួយនឹងទីក្រុងប៉េកាំងលោកឡៃបានថ្លែងបែបនេះនៅក្នុងការបង្ហោះលើបណ្ដាញទំនាក់ទំនងសង្គមកាលពីថ្ងៃអាទិត្យថាប្រទេសចិនបានបង្កើនសម្ពាធយោធារបស់ខ្លួននៅជិតកោះតៃវ៉ាន់លោកបានដាក់ប្រទេសចិនថាជាមូលហេតុចម្បងនៃអស្ថិរភាពក្នុងតំបន់និងការផ្លាស់ប្ដូរស្ថានភាពបច្ចុប្បន្នលោកឡៃបានបញ្ជាក់ថាកោះតៃវ៉ាន់ព្យាយាមការពារស្ថានភាពបច្ចុប្បន្ននិងបញ្ហាដែលគេហៅថាឯករាជ្យភាពកោះតៃវ៉ាន់ដែលពុំមាន
លោកបាននិយាយថាការលួចអាវុធរបស់សហរដ្ឋអាមេរិកទៅឲ្យកោះតៃវ៉ាន់និងកិច្ចសហប្រតិបត្តិការសន្តិសុខរវាងភាគីទាំងពីរគឺជាធាតុផ្សំសំខាន់ក្នុងការការពារសន្តិភាពនិងស្ថិរភាពក្នុងតំបន់លោកត្រាំបានអត្ថាធិប្បាយអំពីគន្លឹះនៃការចរចានៅក្នុងបទសម្ភាសន៍របស់ប្រព័ន្ធផ្សព្វផ្សាយ Fox News បន្ទាប់ពីលោកបានបញ្ចប់ដំណើរទស្សនកិច្ចទៅកាន់ប្រទេសចិនជាទីដែលលោកបានជួបនឹងមេដឹកនាំចិនស៊ីជីនពីងនៅប៉េកាំងនៅក្នុងអំឡុងពេលដំណើរទស្សនកិច្ចនោះទាក់ទងនឹងរឿងតៃវ៉ាន់លោកត្រាំបានថ្លែងនៅក្នុងបទសម្ភាសន៍ថាតៃវ៉ាន់មានអ្នកនៅទីនោះដែលបច្ចុប្បន្នចង់បានឯករាជ្យហើយពួកគេគិតថាមានសហរដ្ឋអាមេរិកនៅពីក្រោយខ្នងដោយលោកបាននិយាយបន្ថែមថាលោកចង់ឃើញវាស្ថិតនៅក្នុងស្ថានភាពបច្ចុប្បន្នទូរទស្សនិកជននៅសប្តាហ៍មុនប្រធានាធិបតីចិនស៊ីជីនពីងបានស្វាគមន៍ដោយកម្រាលព្រំក្រហមនៅសមាភាគីរបស់ខ្លួនពីសហរដ្ឋអាមេរិកគឺលោក Donald Trump ប៉ុន្តែនៅក្នុងសប្តាហ៍នេះលោកស៊ីនឹងស្វាគមន៍សមាភាគីមួយរូបទៀតគឺប្រធានាធិបតីរុស្ស៊ី Vladimir Putin ទៅកាន់ប្រទេសចិនលោកស៊ីជីនពីងនិងលោក Vladimir Putin បានផ្លាស់ប្ដូរលិខិតអបអរសាទរកាលពីថ្ងៃអាទិត្យម្សិលមិញត្រូវនឹងថ្ងៃទី17ឧសភាឆ្នាំ2026មុនដំណើរទស្សនកិច្ចរបស់ប្រធានាធិបតីរុស្ស៊ីទៅកាន់ប្រទេសចិននៅក្នុងសប្តាហ៍នេះពលគឺ4ថ្ងៃចាប់តាំងពីលោក Donald Trump បានចាក់ចែងពីប្រទេសចិនទៅបន្ទាប់ពីកិច្ចប្រជុំកំពូលដ៏សំខាន់មួយវិមានក្រមឡើងបាននិយាយថាលោក Putin នឹងបំពេញទស្សនកិច្ចផ្លូវរដ្ឋទៅកាន់ប្រទេសចិននៅថ្ងៃទី19និងថ្ងៃទី20ឧសភាសប្តាហ៍នេះយោងតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋចិនលោកប្រធានាធិបតីស៊ីបានថ្លែងថាកិច្ចសហប្រតិបត្តិការទ្វេភាគីរវាងរុស្ស៊ីនិងចិនកាន់តែស៊ីជម្រៅនិងរឹងមាំជាបន្តបន្ទាប់ដោយឆ្នាំនេះគឺជាខួបលើកទី30នៃភាពជាដៃគូយុទ្ធសាស្ត្ររបស់ប្រទេសទាំងពីរអត្ថបទមួយដែលបានចុះផ្សាយនៅក្នុងកាសែតរដ្ឋគឺកាសែត Global Times នៅថ្ងៃច័ន្ទនេះបានឲ្យដឹងថាដំណើរទស្សនកិច្ចរបស់ប្រធានាធិបតីអាមេរិកនិងរុស្ស៊ីបានបង្ហាញថាទីក្រុងប៉េកាំងកំពុងលេចចេញយ៉ាងឆាប់រហ័សជាចំណុចកណ្ដាលនៃការទូតសកលលោកកាសែត Global Times ដដែលបានឲ្យដឹងថាដំណើរទស្សនកិច្ចដែលមានលំដាប់លំដោយយ៉ាងតឹងរ៉ឹងបានបង្កមានការចាប់អារម្មណ៍យ៉ាងទូលំទូលាយដោយក្រុមអ្នកវិភាគបានកត់សម្គាល់ថាវាកម្រមានណាស់នៅក្នុងសម័យក្រោយសង្គ្រាមត្រជាក់សម្រាប់ប្រទេសមួយក្នុងការធ្វើជាម្ចាស់ផ្ទះសម្រាប់មេដឹកនាំអាមេរិកនិងរុស្ស៊ីជាប់គ្នាក្នុងរយៈពេលត្រឹមមួយសប្តាហ៍យោងតាមក្រុមអ្នកការទូតនិងអ្នកវិភាគលោកខាងលិចបានឲ្យដឹងថាទំនាក់ទំនងកាន់តែស៊ីជម្រៅរបស់ប្រទេសចិនជាមួយរុស្ស៊ីគឺជាមូលហេតុនៃក្តីបារម្ភនៅបច្ចិមលោកពិសេសចាប់តាំងពីទីក្រុងមូស្គូបានចាប់ផ្ដើមវាយលុកអ៊ុយក្រែនទ្រង់ទ្រាយធំនៅឆ្នាំ2022មេដឹកនាំទាំងពីរបានជួបគ្នាជាង40លើកដែលលើសពីការជួបរបស់លោកស៊ីជាមួយមេដឹកនាំលោកខាងលិច